្យាល័យទួលតំពុងគម្រាមសិស្សជួយចេញថ្លៃទឹកភ្លើងម្នាក់ 20,000 រៀលបើមិនបង់ទេនាំគ្នាទៅរៀនក្រោមដើមឈើទៅជារឿងដែលគួរឲ្យភ្ញាក់ផ្អើលកូនសិស្សដែលកំពុងរៀននៅវិទ្យាល័យទួលតំពុងវេនល្ងាចពេលចេញពីរៀនត្រឡប់មកផ្ទះវិញនាំគ្នារអ៊ូរទាំប្រាប់ឪពុកម្ដាយថាត្រូវបានគ្រូបង្ខំទារលុយម្នាក់ចំនួន 20,000 រៀលឲ្យជួយចេញថ្លៃទឹកភ្លើងរបស់សាលានិងគម្រាមថាបើមិនជួយបង់ទេនាំគ្នាទៅរៀននៅក្រោមដើមឈើទៅកូនសិស្សរៀនថ្នាក់ទី11វេនល្ងាចសម្រាប់ខែកញ្ញានេះនៅពេលដែលចេញពីរៀននៅរសៀលថ្ងៃទី14កញ្ញាមានកូនសិស្សខ្លះដើរកូនសិស្សខ្លះជិះកង់និងខ្លះទៀតជិះម៉ូតូបាននាំគ្នារអ៊ូរទាំតាមផ្លូវថាកំពុងតែអត់លុយចាយផងត្រូវបានគ្រូបង្ខំទារលុយទៀតម្នាក់ 20,000 រៀលគ្រូថាបើមិនបង់ទេឲ្យទៅរៀននៅក្រោមដើមឈើទៅកូនសិស្សទាំងនោះបានបញ្ជាក់ប្រាប់ថាគ្រូបានប្រាប់ពួកគេថាខែនេះសាលាអស់ថ្លៃទឹកនិងភ្លើងប្រមាណជាង4លានរៀលដូច្នេះសាលាតម្រូវឲ្យជួយបង់ម្នាក់ 20,000 រៀលបើមិនបង់ទេក៏នាំគ្នាទៅរៀនក្រោមដើមឈើទៅពាក់ព័ន្ធបញ្ហាគ្រូទារលុយសិស្សខាងលើនេះខាងសាព័ត៌មាននៅមិនទាន់បានសំការបំភ្លឺពីនាយកវិទ្យាល័យទួលតំពុងបាននៅឡើយទេក៏ត្រឹមល្ងាចថ្ងៃទី14ខែកញ្ញា2023នេះចំណែកអាណាព្យាបាលសិស្សវិទ្យាល័យទួលតំពុងម្នាក់បានប្រាប់ឲ្យដឹងថាគាត់ក៏ទៅទទួលបានព័ត៌មាននេះពីកូនរបស់គាត់ដែរដោយកូនរបស់គាត់បានប្រាប់ថាទៅបង់លុយឲ្យគ្រូ 20,000 រៀលរួចហើយពេលឮកូនប្រាប់បែបនេះរូបគាត់មួម៉ៅក្នុងចិត្តយ៉ាងខ្លាំងតែម្ដងអាណាព្យាបាលសិស្សដដែលនោះក៏បានឲ្យដឹងទៀតថាបើសាលាអស់ថ្លៃទឹកថ្លៃភ្លើង4លានរៀលមែនបើចង់ទារលុយពីសិស្សយកម្នាក់ត្រឹមតែ 2,000 រៀលទៅក៏វាសមហើយព្រោះកូនសិស្សរាប់ពាន់នាក់គឺក្នុងមួយថ្នាក់មិនតិចជាង50នាក់ទេហើយមាន2វេនទៀតបើយកម្នាក់តែ 2,000 រៀលក៏បង់ថ្លៃទឹកភ្លើងមិនអស់ដែរហេតុអីក៏ដល់ថ្នាក់ 20,000 រៀលបើតាមការអះអាងរបស់កូនសិស្សថ្នាក់ទី11ម្នាក់បាននិយាយថាអ្នកដែលទៅប្រមូលលុយនោះគឺលោកគ្រូនាយករងសាលាវិទ្យាល័យទួលតំពុងព្រមទាំងបានគម្រាមសិស្សថាបើមិនបង់លុយទេនាំគ្នាទៅរៀននៅក្រោមដើមឈើទៀតផងពេលនោះកូនសិស្សខ្លះបានបង់លុយស្ទើរតែគ្រប់គ្នាឯសិស្សខ្លះទៀតប្រាប់ថាចាំស្អែកព្រោះចាំសុំលុយពីម៉ែសិនកូនសិស្សថ្នាក់ទី11និយាយទៀតថាលោកគ្រូនាយករងនោះបានកំណត់ថាត្រូវប្រមូលលុយយ៉ាងយូរត្រឹមថ្ងៃសៅរ៍ខាងមុខនេះហើយលោកគ្រូដែលទៅទារលុយនោះបានប្រាប់ទៀតថាដោយសារតែសាលាគ្មានលទ្ធភាពបង់ទឹកបង់ភ្លើងពលគឺជំពាក់លុយទឹកភ្លើងយូរមកហើយបើមិនបង់ឲ្យគេទេអគ្គិសនីនឹងមកផ្ដាច់ភ្លើងសាលាមិនខាន